បាទជម្រាបសួរពុកម៉ែបងប្អូនបាទនេះចង់ចែករំលែកពីរបៀបដោះទូរស័ព្ទដែលជាប់បញ្ហាមេរោគណាលោតឆ្វេងឆ្វាយឆ្វេងឆ្វាយអញ្ចឹងប៉ុន្តែទូរស័ព្ទនេះវាអត់ជាប់ទេប៉ុន្តែគាត់ថាខ្ញុំលើកជាឧទាហរណ៍ខ្ញុំប្រាប់ពី website មួយដែលដាក់ទៅអាចនឹងបាត់ណា100%បាទមុននឹងចូលដល់ឈានការដោះបាទអត់មានទេបាទចូលទៅចូល setting ទៅអីបងប្អូនចូលកន្លែងនេះនេះ hotspot នេះទៅពាក្យសារ DNS ឯកជនអាហ្នឹងសម្រាប់បងប្អូនដាក់ជាអក្សរខ្មែរអញ្ចឹងណាអីចូលវាយមកវាយពាក្យ website នេះបងប្អូនអូនិយាយមិនសូវច្បាស់បងប្អូនកាន់ចេញវីដេអូយូរយើងវាយពាក្យនេះទៅ DNS ចុច D A D G O R O D ចុច .com អញ្ចឹងទៅបងប្អូន save រក្សាទុកបាទហ្នឹងរួចរាល់ហើយបងប្អូន restart បិទបើកម៉ាស៊ីនណាបើកម៉ាស៊ីនយើង restart ណាពេលដែលវាបើកដំណើរការឡើងវិញមកបាត់100%បងប្អូនហើយបងប្អូនចេះមកក្បាច់នេះហើយមិនបាច់បើមានបញ្ហាជាប់ទូរស័ព្ទបែបមេរោគលោតពាណិជ្ជកម្មញ៉ៃញ៉ៃយើងចុចអត់បានអីចឹងណាធ្វើទៅតាមការណែនាំរបស់ខ្ញុំហ្នឹងទៅបាត់បាទធានា100% 10លើ10គាត់ថាគ្មានទូរស័ព្ទជាប់ទេបាទនេះជាទូរស័ព្ទនេះអត់ជាប់ទេប៉ុន្តែខ្ញុំយកមកលើកជាឧទាហរណ៍ប្រាប់ពី website ហ្នឹងទេដាក់ទៅបាត់100%វីដេអូនេះដែរបាទថតលាតបញ្ចូលសំឡេងលាតបាទអត់មានកាត់អត់មានតអីទេបាទហ្នឹងហើយបងប្អូនពេលដែលទូរស័ព្ទយើងដំណើរការម៉ាស៊ីនឡើងវិញមកមានអីបងប្អូនប្រើប្រាស់បានធម្មតាវិញមានតែប៉ុណ្្នឹងទេបងប្អូនអរគុណច្រើន។